ចង់ឲ្យវីដេអូរបស់អ្នកគ្នាមានអ្នកមើលច្រើនមាន subscribe ច្រើនមែនអត់អញ្ចឹងខ្ញុំមានគន្លឹះ4ចង់ចែករំលែកទៅកាន់អ្នកគ្នាចំណុចទី1គឺអ្នកគ្នាទៅរកមាតិកាណាដែលកំពុងតែពេញនិយមដែលយើងអាច research មើលនៅក្នុង Google, TikTok ឬក៏ Facebook ឬ YouTube អីចឹងទៅយើងទៅ research មើលថាតើ content មួយណាដែលគេកំពុងតែចាប់អារម្មណ៍ដែលវាកំពុងតែផ្ទុះមានតែយើងធ្វើ content បែបហ្នឹងទេទើបវាអាចផ្ទុះបានលឿនចំណុចទី2គឺទាក់ទងទៅនឹងការបង្កើត thumbnail ចឹងរាល់ដែលអ្នកគ្នាផលិតវីដេអូចេញទៅមិនថាវីដេអូរបស់អ្នកគ្នាតាក់ទាញប៉ុណ្ណាទេបើសិនជា thumbnail អ្នកគ្នាធ្វើវាអត់តាក់ទាញទេអត់ដឹងថាវីដេអូរបស់អ្នកគ្នានឹងនិយាយអំពីអីទេនោះអ្នកមើលគេនឹងអូសចេញហើយពួកអីមុននឹងគេអូសកាត់វីដេអូនឹងកំពុងតែទាន់ trend ចឹងទៅគេស្រាប់តែឃើញ thumbnail របស់យើងមកផ្លែទៅគេដឹងថាវីដេអូរបស់យើងនឹងចែករំលែកពីអីចំណុចទី3គឺទាក់ទងទៅនឹង title និង tag និង hashtag របស់យើងវាសំខាន់មែនទែនសម្រាប់ធ្វើឲ្យអ្នកទស្សនាគាត់ដឹងថាវីដេអូរបស់យើងមានចំណងជើងបែបណាហើយពួកគេងាយស្រួលនឹងស្វែងរកទាក់ទងទៅនឹងវីដេអូរបស់យើងចុងក្រោយគឺជាចំណុចសំខាន់ដែលអ្នកគ្នាគួរតែរៀបចំ schedule ក្នុងការធ្វើវាគឺទាក់ទងនឹងការផុសឲ្យបានទៀងទាត់អញ្ចឹងអ្នកគ្នាអាចសាកល្បងក្នុងមួយសប្តាហ៍មួយវីដេអូឬក៏បើសិនអ្នកគ្នាមានពេលមួយថ្ងៃមួយវីដេអូឬក៏ពីរថ្ងៃមួយវីដេអូនៅ YouTube នឹងព្យាយាមរុញ channel របស់អ្នកគ្នាទៅកាន់អ្នកមើលអញ្ចឹងពីខ្ញុំផ្ទាល់បើសិនជាអ្នកគ្នាជាអ្នកបង្កើតវីដេអូថ្មីថ្មីអ្នកគ្នាគួរតែជ្រើសរើស content មួយណាដែលអ្នកគ្នាចូលចិត្ត content មួយណាដែលអ្នកគ្នាចេះធ្វើហើយអ្នកគ្នាកុំធ្វើវាលោកឡំច្រើនពេកអ្នកគ្នាស្រឡាញ់អីធ្វើនឹងតែមួយមុខនឹងទៅដើម្បីឲ្យ YouTube ងាយស្រួលស្គាល់អំពី channel របស់យើងដើម្បីវារុញវីដេអូរបស់យើងទៅកាន់អ្នកដែលកំពុងតែចាប់អារម្មណ៍ទាក់ទងទៅនឹង content បែបហ្នឹងអញ្ចឹងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ។